ពិសេសទៀតហើយបងប្អូនថ្ងៃនេះយើងមកធ្វើត្រីចំហុយញ៉ាំម្ដងហើយចង់ដឹងថាត្រីចំហុយខ្ញុំថ្ងៃនេះពិសេសបែបណាបងប្អូនកុំភ្លេចមើលវីដេអូនេះឲ្យចប់ទាំងអស់គ្នាណាការធ្វើត្រីចំហុយនេះផងដែរបងប្អូនអាចជ្រើសរើសយកត្រីឆ្ពង់ត្រីតកែប្រភេទត្រីសមុទ្រផ្សេងផ្សេងបងប្អូនវាមានរសជាតិឆ្ងាញ់ហើយអត់សូវសម្បូរឆ្អឹងខ្លាំងប៉ុន្តែខ្ញុំរកអត់បានថ្ងៃនេះខ្ញុំប្រើត្រីក្រុមទម្ងន់1គីឡូ2ខាំដំបូងយើងកាត់ក្បាលត្រីអញ្ចឹងមកហើយក្បាលត្រីហ្នឹងយើងអត់ចោលទេយើងត្រូវទុកចំហុយជាមួយគ្នាហើយបន្តទៀតខ្ញុំចាប់ផ្ដើមវះត្រីរបស់យើងចំពោះការវះរៀងពិបាកបន្តិចបងប្អូនដោយសារត្រីរបស់យើងវាប្រភេទត្រីឆ្អឹងណាហើយឆ្អឹងរៀងរឹងទៅពេលអញ្ចឹងយើងវះបែបហ្នឹងរៀងពិបាកបន្តិចដែរនេះគឺជាត្រីដែលខ្ញុំបានវះរួចបងប្អូនវាមានរូបរាងបែបនេះហើយចំពោះត្រីដែលយើងវះរួចហើយយើងត្រូវយកមកប្រឡាក់ជាមួយនឹងស្រាចិនហើយមើមខ្ញីនិងផ្លឹកខ្ទឹមហើយយើងប្រឡាក់បែបនេះបងប្អូនយើងផ្អាប់ទុកចំនួន10នាទីអីចឹងទៅដើម្បីឲ្យសាច់ត្រីហ្នឹងវាឡើងរឹងហើយនឹងបំបាត់ក្លិនឆ្អាបបន្ទាប់ពីយើងផ្អាប់សាច់ត្រីរបស់យើងទុករយៈពេល10នាទីរួចមកហើយយើងក៏ចាប់ផ្ដើមយកសាច់ត្រីរបស់យើងយកមកវះបែបនេះមកបងប្អូនហើយចំពោះការវះនេះគឺយើងវះអត់ឲ្យដាច់ចេញពីគ្នាទេយើងវះបែបហ្នឹងមកបន្ទាប់ពីវះសាច់ត្រីរួចហើយយើងយកត្រីមកតម្រៀបលើចានបែបនេះមកបងប្អូនយើងតម្រៀបឲ្យមានរូបរាងត្រីឡើងវិញអញ្ចឹងមកនៅពេលដែលយើងរៀបត្រីរបស់យើងបានល្អហើយឃើញថាត្រីរបស់យើងមានរូបរាងស្អាតហើយយើងយកខ្ញីចំណិតទៅបងប្អូនខ្ញីចំណិតនេះយើងហាន់ជាចំណិតតូចតូចចឹងមកហើយបន្ទាប់មកយើងបន្ថែមជាមួយនឹងគល់ខ្ទឹមគល់ខ្ទឹមកាទៀវរបស់យើងនឹងយើងយកមកសៀតនៅក្នុងចន្លោះត្រីនឹងមួយមួយមកយើងសៀតបែបនឹងហើយយើងយកទៅចំហុយវាធ្វើឲ្យត្រីរបស់យើងនឹងវាកាត់ក្លិនឆ្អាបហើយរូបរាងរបស់ត្រីនឹងគឺថាស្រស់ស្អាតមែនទែនឥឡូវនេះខ្ញុំរៀបរួចហើយខ្ញុំចាប់ដើមយកត្រីទៅចំហុយនៅពេលដែលចំហុយបងប្អូនអាចប្រើជក់យកទៅជ្រលក់ជាមួយនឹងប្រេងល្ងបន្តិចដើម្បីយកមកលាបពីលើសាច់ត្រីហ្នឹងដើម្បីឲ្យសាច់ត្រីរបស់យើងឡើងរលោងហើយក្លិនក៏ឡើងឈ្ងុយឥឡូវនេះខ្ញុំទុកត្រីចំហុយមួយឡែកសិនយើងមកលាយគ្រឿងដើម្បីធ្វើទឹកសោះស្រោចពីលើត្រីទាំងអស់គ្នាចំពោះទឹកសោះខ្ញុំប្រើប្រេងខ្យង3ស្លាបព្រាបាយទឹកស៊ីអ៊ីវ2ស្លាបព្រាបាយប៊ីចេងចុងស្លាបព្រាបាយស្ករសកន្លះស្លាបព្រាបាយរួចហើយយើងកូរច្របល់ចូលគ្នាឲ្យសព្វទៅបងប្អូនហើយយើងទុកមួយឡែកសិនយើងងាកទៅមើលត្រីរបស់យើងម្ដងឃើញថាត្រីរបស់យើងគឺថាឆ្អិនបានល្អហើយមានរូបរាងស្រស់ស្អាតមែនទែនហើយចំណែកនេះគឺជាស្លឹកខ្ទឹមដែលខ្ញុំបានហាន់ទុកដែលកោពីលើត្រីបងប្អូនបងប្អូនក៏អាចរៀបចំដូចខ្ញុំបានដែរបន្ទាប់ពីនឹងហើយយើងយកទឹកសោះរបស់យើងដែលបានលាយទុកនោះយកមកស្រោចពីលើយើងស្រោចបែបហ្នឹងហើយបន្ទាប់ពីយើងស្រោចទឹកសោះរបស់យើងរួចរាល់ហើយខ្ញុំបន្ថែមជាមួយនឹងខ្លាញ់ក្តៅបងប្អូនចំពោះមុខម្ហូបបែបនេះយើងអត់សូវចោលទេជាមួយនឹងប្រេងក្តៅអញ្ចឹងបងប្អូនយើងត្រូវដាក់ប្រេងហ្នឹងឲ្យក្តៅខ្លាំងរួចហើយយើងយកមកស្រោចពីលើស្លឹកខ្ទឹមដែលយើងដាក់កោហ្នឹងវាធ្វើឲ្យស្លឹកខ្ទឹមហ្នឹងវាស្លោកជាងមុនបន្តិចហើយវាមានក្លិនឈ្ងុយបងប្អូន
រួចរាល់ហើយបងប្អូនចំពោះត្រីចំហុយរបស់ខ្ញុំមួយមុខនេះឃើញថាពណ៌សម្បុរនិងរូបរាងគឺថាល្អមែនទែនមើលទៅទាក់ទាញនិយាយពីរសជាតិវិញគឺថាញ៉ាំហើយបំភ្លេចអត់បានតែម្ដងហើយវាងាយស្រួលនៅក្នុងការញ៉ាំទៀតបងប្អូននៅពេលដែលយើងជាឆ្អឹងជាអីចោលអស់អញ្ចឹងហើយញ៉ាំទៅវាងាយស្រួលញ៉ាំអត់មានប៉ះឆ្អឹងប៉ះអីទេអញ្ចឹងហើយបើសិនជាបងប្អូនឃើញហើយពេញចិត្តចាប់អារម្មណ៍អីចឹងកុំភ្លេចសាកល្បងចម្អិនញ៉ាំទាំងអស់គ្នាណាមានរសជាតិបែបណាខមមិននៅខាងក្រោមវីដេអូរបស់ខ្ញុំបាន។